បាទជំរាបសួរអតិថិជនទាំងអស់គ្នាទីគោរពថ្ងៃនេះពិតជាថ្ងៃពិសេសមួយដែលខ្ញុំលើកយកម្ហូបសាច់គោឆាអង្ក្រងយកមកធ្វើជូនអតិថិជនបានទស្សនាទាំងអស់គ្នាហើយសម្រាប់សាច់គោនេះគឺយើងមានលក់ហាងនៅចរណៃអញ្ចឹងអតិថិជនអាចតំណាក់តាក់តងទិញនៅហាងចរណៃគ្រប់សាខាទាំងអស់នៅទីក្រុងភ្នំពេញចរណៃទាំងអស់គ្នាបាទជួបជាមួយនឹងពួកយើងនៅវីដេអូថ្មីទៀតហើយដែលយើងបានហប់បានប្រាប់ក៏ដូចជាបានសន្យាពីវីដេអូមុនថាយើងនឹងលើកយកម្ហូបថ្មីហើយប្លែកមកបច្ច័យជូនដល់អតិថិជនទាំងឡងណាឃើញនឹងមុខយើងអញ្ចឹងគឺប្លែកពិតមែនបងបាទអ្វីដែលសំខាន់គឺមានក្រងអីគេមានក្រងតូចតូចបងមិញញ៉ាំទៅក្រងនឹងឆ្ងុយណាបាទចាខ្ញុំញ៉ាំឆ្ងាញ់ខ្លាំងមែនអ្វីដែលពិសេសមុខម្ហូបមួយនេះផងដែរគេមានឈ្មោះថាសាច់គោឆាក្រងបាទពិសេសខ្លាំងមែនតើបាទអ្វីដែលសំខាន់យើងមិនយកទឹកគោខ្មែរមកឆាជាមួយនឹងក្រងទេដឹងថាហាងចរណៃយើងតែងតែប្រើជាប្រភេទទឹកគោអូស្ត្រាលីបាទបន្តែក្រងគឺយើងអាចរកទីបាននៅតាមបណ្ដាផ្សារនានាតែម្ដងបាទអ្វីដែលសំខាន់គឺមានបន្លែនៅក្នុងនោះយើងចុកតែម្ដងនេះទៅគឺញ៉ាំគ្រឿងចំណល់តែម្ដងណាโอเคហើយសាច់គោអូស្ត្រាលីផងដែរអតិជនបើសិនជាចង់បានអាចជើងធ្វើការផលិតនំតាមហាងចរណៃផ្ទាល់តែម្ដងបាទគឺមានលេខទូរស័ព្ទ4ខ្សែគឺ017 087 2 2 0 063បាទនៅទីផ្សារទៀត017 087 2 2 0 063នេះក៏ចូលទៅដល់ Channel Facebook បាយពាក្យថាចរណៃ .com ហើយអតិជនបើសិនជាចង់មើលជាវីដេអូថ្មីថ្មីផ្សាយផ្សាយតែម្ដងចូលទៅ YouTube បាយពាក្យថាចរណៃ Shopping បាទអញ្ចឹងសម្រាប់សប្ដាហ៍នេះផងដែរពួកយើងលបានលើកមកហូបថ្មីមកចែកជូនដល់អតិថិជនទៀតហើយអញ្ចឹងអំពីការផ្សាយក៏ដូចជាការ live វីដេអូមួយនេះផងដែរជួបជាមួយនឹងពួកយើងទាំងអស់គ្នានៅក្នុងកម្មវិធី Cooking Show បាទអញ្ចឹងអតិថិជនទាំងអស់គ្នាកុំភ្លេចធ្វើការ live ដូចជាផ្សាយទាំងអស់គ្នាជួបជាមួយនឹងពួកខ្ញុំនៅក្នុងកម្មវិធី Cooking Show ដដែលបន្តជួបជាមួយនឹងវីដេអូថ្មីពួកយើងនឹងនាំយកមកហូបផ្លែមកចែកជូនដល់អតិថិជនទាំងអស់គ្នាតាមបណ្ដាអញ្ចឹងអរគុណច្រើនពួកយើងទទួលបាន